កូនស្រីកូនប្រុសណាញោមស្រីញោមប្រុសណាលោកឪពុកអ្នកម្ដាយកូនស្រីកូនប្រុសមានកូនចៅកើតស្វាយក្រាបស្វាយប្រមេះប្រមេះទឹកបាយនោមបែកចពុះនោមខ្ទុះនោមឈាមហ្នឹងហើយនោមពណ៌លឿងហ្នឹងក៏ហូបបាត់ដែរណាកូនណាអត់ខុសបំណងទេព្រោះថ្នាំនេះធ្វើពីធម្មជាតិពិតពិតហ្នឹងហើយលាយប្រមាត់សัตว์ឡាត់អីចូលទៀតហងអត់មានប៉ះពាល់ដឹងអភិជាហ្នឹងហើយទី1អ្នកនោមបែកចពុះទី2អ្នកនោមពណ៌លឿងទី3អ្នកនោមដល់ឡាយឡាយហ្នឹងហើយទី4អ្នកដំបៅលើប្រដាប់បន្តពូជយើងហ្នឹងពងពងលើមេយើងហ្នឹងហ្នឹងហើយខ្លះសេមន់ខ្លះពងពងបែកហ្នឹងហើយខ្លះរៀងអុចអុចដូចចាញ់ថ្ងៃអាហ្នឹងស្វាយក្រាបស្វាយម៉េះកូនយកទៅហូបទៅអត់ខុសបំណងឯងហូបជាហើយតែបើប្តីកើតឯភរិយាគឺឆ្លងហើយកូនហូបទាំងភរិយាក៏ហូបដែរប្តីក៏ជាភរិយាក៏ជាកូនណាព្រោះថ្នាំនេះថ្នាំធម្មជាតិរបស់ខ្មែរយើងពិតពិតខ្ញុំភរិយារបស់លោកតារស់សរនអីសីប្រមឹកហ្នឹងហើយខ្ញុំទៅចុះមកភ្នំទេហ្នឹងហើយយកទៅហូបអត់ខុសបំណងហើយកូនស្រីកូនប្រុសលោកឪពុកអ្នកម្ដាយណាថ្នាំធម្មជាតិពិតពិតស្វាយក្រាបស្វាយប្រមេះប្រមេះទឹកបាយនោមបែកចពុះនោមខ្ទុះនោមឈាមហ្នឹងហើយលមាស់ចង់លិនយើងហ្នឹងពងពងចង់លិនយើងហ្នឹងហើយសេមន់ដុសលើចង់លិនយើងហ្នឹងក៏ហូបបាត់ដែរស្ត្រីក៏ហូបបាត់បុរសក៏ហូបបាត់អត់តែមានកើតរូបហ្នឹងយកទៅហូបចាស់កូនថ្នាំបោះម៉ែហើយមិនខ្លែងខ្លាយធម្មជាតិពិតពិតហ្មងហ្នឹងហើយបោះខ្មែរយើងធម្មជាតិពិតពិតហ្នឹងហើយយកទៅហូបតអត់ខុសម្ដងហើយសូមអរគុណសូមជម្រាបលា។